ក្នុងវីដេអូនេះខ្ញុំនាំអារម្មណ៍អ្នកទាំងអស់គ្នាឲ្យមកស្វែងយល់អំពី description ហើយទៅនឹង tag វីដេអូនេះចែកចេញជាពីរផ្នែកទី1គឺ description ហ្នឹងហើយទី2គឺtag ដែលអាចនិយាយបានថា keyword អញ្ចឹងទី1ខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងទៅនឹងdescription អ្នកទាំងអស់គ្នាជាទូទៅពេលដែលអ្នកបង្ហោះវីដេអូចូលទៅក្នុង YouTube channel របស់លោកអ្នកទាំងអស់គ្នាតែងតែដាក់តាក់ទងទៅនឹង title ហ្នឹងហើយចំណងជើងវីដេអូដែលអ្នកបានបង្កើតហ្នឹងតើមកអ្នកទាំងអស់គ្នាតែងតែឃើញចន្លោះទី2ណាដែលអាចនិយាយបានថា description ដើម្បីនិយាយអំពីព័ត៌មានទៅលើវីដេអូរបស់លោកអ្នកជាទូទៅខ្ញុំរៀបចំ description របស់ខ្ញុំបែបនេះហ្នឹងហើយខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាលម្អិតទី1គឺខ្ញុំចង់និយាយអំពីការរៀបរាប់ខ្លះៗតាក់ទងទៅនឹងគោលបំណងតិចតួចផ្ដោតសំខាន់ទៅលើ title ហ្នឹងហើយជាទូទៅខ្ញុំដាក់សរសេរបែបនេះនៅក្នុង tutorial នេះគឺខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាហ្នឹងហើយពីចំណេះដឹងមួយដែលចង់ទទួលបាននៅចំណាប់អារម្មណ៍ឯណាផ្សេងៗ how to create អីចឹងទៅភ្ជាប់ជាមួយនឹងចំណងជើងណាភ្ជាប់ជាមួយនឹងចំណងជើងតាក់ទងទៅនឹងនៃវីដេអូរបស់យើងពេលដែលយើងសរសេរបែបនេះវានឹងបង្ហាញបែបនេះអ្នកទាំងអស់គ្នាវាប្រហែលហើយឡើងនេះតិចៗនេះឃើញទេអញ្ចឹងពេលដែលគេ search ណាពេលដែលគេ search គឺវាបង្ហាញ description តិចៗណាការពណ៌នាតិចៗជាមួយនឹងវីដេអូរបស់យើងហ្នឹងហើយអញ្ចឹងនេះគឺជាកន្លែងមួយសម្រាប់suggest មួយដែរគឺជាកន្លែងមួយសម្រាប់ទាក់ទាញអារម្មណ៍អ្នកមើលផងដែរមានន័យថាគេអានតិចមើលទៅគេចាប់អារម្មណ៍គេអាចចូលមើលវីដេអូរបស់យើងផងដែរហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែរៀបចំបែបនេះដើម្បីជារចនាសម្ព័ន្ធមួយដើម្បីជាផ្នែកមួយក្នុងការតាក់ទាញអារម្មណ៍សម្រាប់បងប្អូនយើងទាំងអស់គ្នាដែលគាត់បានស្វែងរកវីដេអូនៅក្នុង YouTube ហើយក៏ប៉ះវីដេអូរបស់យើងអញ្ចឹងណាចំណុចបន្ទាប់គឺខ្ញុំតែងតែសរសេរបែបនេះហើយខ្ញុំលាយឡំជាមួយនឹង emoji ណា emoji តិចតួចណាដែលបានចែករំលែកយើងអាចនិយាយថាសូមចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្តិរបស់អ្នកដើម្បីទទួលបានដើម្បីឲ្យពួកគេទទួលបាននៅវីដេអូមេរៀនដែរហ្នឹងហើយអញ្ចឹងយើងអាចណាយើងអាចសរសេរតិចតួចអញ្ចឹងណាហើយក៏ខ្ញុំក៏មិនភ្លេចសម្រាប់ការអរគុណទៅដល់បងប្អូនអ្នកទាំងអស់គ្នាដែលតែងតែគ្រប់គ្រងរាល់វីដេអូរបស់ខ្ញុំបាទនៅក្នុង channel Rotha Tube ហ្នឹងអញ្ចឹងណាហើយមួយទៀតខ្ញុំតែងតែដាក់ដែរគឺមេរៀនដែលអ្នកទាំងអស់គ្នាត្រូវការអញ្ចឹងត្រង់ចំណុចនេះពិតជាមានសារៈសំខាន់មានន័យថាក្រៅពីមេរៀនដែលយើងបង្ហោះហ្នឹងក៏មានមេរៀនសំខាន់ផ្សេងទៀតដែលពួកគាត់ត្រូវដឹងផងដែរហ្នឹងហើយដែលតាក់ទងទៅនឹង YouTube តាក់ទងទៅនឹងអីផ្សេងមិនថា Facebook មិនថា website មិនថាការ design អីផ្សេងទេហ្នឹងហើយអញ្ចឹងយើងដាក់ជាលក្ខណៈបែបនេះមកហ្នឹងហើយខ្ញុំតែងតែដាក់មេរៀនដែលអ្នកត្រូវការតើមកដាក់ចំណងជើងហើយតើមកយើងដាក់ link ណា link YouTube link វីដេអូនឹងដើម្បីឲ្យគេចុចទៅចូលមើលមេរៀនបន្តទៀតណានេះគឺជាចំណុចមួយសម្រាប់ឲ្យអ្នកទស្សនារបស់យើងដើម្បីស្វែងរកនៅមេរៀនអ្វីទៅថ្មីដើម្បីឲ្យពួកគាត់ចង់បានចង់ដឹងចង់ឮណាដើម្បីយកទៅអនុវត្តឬក៏យកទៅវិវត្តណាដើម្បីឲ្យរីកចម្រើនក្នុងវិស័យ YouTube ទាំងអស់គ្នាអញ្ចឹងណាហើយនៅក្នុងdescription នេះផងដែរអ្នកទាំងអស់គ្នាគួរតែដាក់ keyword តិចណា keyword តិចដើម្បីឲ្យ YouTube ចាប់យក keyword ហ្នឹងចូលទៅដើម្បីឲ្យ YouTube ហ្នឹងវា suggest ទៅក្នុងពេលដែលយើងស្វែងរកអញ្ចឹងណាហ្នឹងហើយអញ្ចឹងបន្ទាប់មកអ្នកទាំងអស់គ្នាអាចដាក់មេរៀនប្រមាណក៏បានដែរប៉ុន្តែពួកខ្ញុំដាក់ច្រើនគួរសមដែរហ្នឹងហើយដាក់ច្រើនមកបន្ទាប់មកអ្នកទាំងអស់គ្នាក៏លេចមកឃើញបន្ទាប់មកទៀតគឺខ្ញុំដាក់ social media នេះគឺមានន័យថាជា Facebook page ឬក៏ Facebook account ហ្នឹងហើយ Twitter Instagram ឬក៏ TikTok ឥឡូវយើងសប្តាហ៍ថ្ងៃក៏ពេញនិយមផងដែរ TikTok អញ្ចឹងគឺលក្ខណៈថាបង្ហាញជា show មេរៀនខ្លីៗរយៈពេលមិនដល់1នាទីនោះហ្នឹងហើយក្នុង TikTok ក៏មានអ្នកមើលច្រើនផងដែរអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាអាចដាក់ Facebook page របស់អ្នកទាំងអស់គ្នាឡើងនឹងមក Twitter ឡើងនឹងមក Instagram ហើយខ្ញុំដាក់ចុចនេះគ្រាន់ជាការឧទាហរណ៍ទេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអត់ត្រូវដាក់ចុចចឹងដែរទេអញ្ចឹងណាហ្នឹងហើយអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាក៏លេខមកមើលកន្លែងត្រង់ចំណុច Rotha Tube ហ្នឹងហើយវាមានសញ្ញាទ្រង់ជ្រូកគេហៅថា hashtag ហ្នឹងហើយយើងអ្នកទាំងអស់គ្នាត្រូវតែបំពេញសរសេរតិចណាប៉ុន្តែខ្ញុំសរសេរតែ3ចំណុចនេះទេហ្នឹងហើយទី1ឈ្មោះ channel របស់ខ្ញុំទី2តកតងទៅនឹងការចំណងជើងណាប្រធានបទដែលវីដេអូដែលខ្ញុំបង្ហាញហ្នឹងគឺវីដេអូនេះខ្ញុំបង្ហាញពីការបង្កើត YouTube អញ្ចឹងខ្ញុំដាក់ create YouTube
តើមកខ្ញុំដាក់ YouTube 2021អញ្ចឹងវាបង្ហាញកន្លែងណាអញ្ចឹងវាបង្ហាញនៅកន្លែងនេះអ្នកទាំងអស់គ្នានេះទាំងអស់គ្នានេះបន្លែកន្លែងនេះគឺ Rotha Tube remove copyright claim អូខេខ្ញុំដាក់វីដេអូចំនឹងតែម្ដងទេហ្នឹងហើយនេះទាំងអស់គ្នាឃើញ Rotha Tube create YouTube 2021ឃើញឲ្យតែតាក់ទងទៅនឹងមានទ្រង់ជ្រូកនេះមាន hashtag ទ្រង់ជ្រូកហ្នឹងវានឹង YouTube វាចាប់ទាញយកមកហ្មងចាប់ទាញយកមកហ្នឹងហើយប៉ុន្តែបើសិនបើយើងដាក់វែងណាយើងដាក់ច្រើនពេកក៏វាចាប់តែចំនួនណាមួយដែលវាបង្ហាញទេណាហើយហាមដក clear ណាឧទាហរណ៍ថាដក clear ប៉ុណ្ណេះណាអត់បានទេហ្នឹងហើយអញ្ចឹងវាចាប់តែ YouTube នេះទេ2021វាអត់ចាប់ទេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាហាមដក clear ណាហ្នឹងហើយអញ្ចឹងឲ្យតបញ្ជាក់ម្ដងទៀតកន្លែង hashtag នេះក៏ជាកន្លែងមួយមានសារៈសំខាន់សម្រាប់ឲ្យតាក់ទងទៅនឹងវីដេអូរបស់យើងវា suggest ជាមួយនឹង YouTube ផងដែរហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាបន្តមកទៀតតាក់ទងខាងក្រោមនេះគឺខ្ញុំនិយាយអំពីគោលបំណងខ្ញុំទៅសេជាភាសាខ្មែរទេហ្នឹងហើយជាភាសាខ្មែរអញ្ចឹងនេះគឺជាគោលបំណងដើម្បីបង្ហាញទៅដល់អ្នកទស្សនាអ្នក viewer ក្នុងវីដេអូរបស់យើងហ្នឹងដើម្បីបង្ហាញពីគោលបំណងនៃវីដេអូរបស់យើងតើគោលបំណងយ៉ាងម៉េចមានគោលបំណងអីខ្លះអញ្ចឹងណាតាមពិតទៅចំណងជើងកន្លែងនេះគឺយើងទៅសេបានបន្តិចទៅហើយតែគាត់ថានៅខាងក្រោមនេះគឺខ្ញុំទៅសេបន្ថែមលម្អិតតិចណាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចរៀបចំ channel របស់អ្នកទាំងអស់គ្នាគឺបែបហ្នឹងជាមួយទៅនឹង description ដែលមានពុះពេញទៅដោយគ្រប់លក្ខខណ្ឌណាគ្រប់លក្ខខណ្ឌបែបនេះមិនថាជាភាសាខ្មែរជាភាសាអង់គ្លេសទេយើងអាចទៅសេបានណាបើសិនបើយើងទៅសេជាភាសាអង់គ្លេសទាំងអស់ក៏បានដែរអត់ជាបញ្ហាទេឬក៏ទៅសេជាភាសាខ្មែរក៏បានដែរអត់បញ្ហាដូចគ្នាណាអញ្ចឹងរកការបង្ហោះវីដេអូអ្នកទាំងអស់គ្នាត្រូវតែមាន description ល្អបែបនេះណារៀបចំបែបនេះទោះបីមិនល្អគ្រប់ដបក៏អាចទទួលយកបានហ្នឹងហើយអាចទទួលយកបានណាអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះជាចំណុចទី1ដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាដែលនិយាយអំពី description ដើម្បីរៀបចំឲ្យវីដេអូរបស់យើងមាន standard មានគ្រប់លក្ខណៈហើយឲ្យវីដេអូរបស់យើងនឹង suggest ទៅ YouTube ដើម្បីឲ្យគេងាយស្វែងរកប៉ះទៅឃើញវីដេអូរបស់យើងហ្នឹងហើយអូខេចំណុចទី2ខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងទៅនឹង tag ដែលអាចយើងអាចនិយាយបានថា keyword អញ្ចឹងណាអញ្ចឹងនេះគឺជា tag ឬក៏ keyword ដែលខ្ញុំបានរៀបចំហ្នឹងហើយដែលបានខ្ញុំបានរៀបចំអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅសេជា keyword ជាភាសាខ្មែរក៏បានជាភាសាអង់គ្លេសក៏បានណាអញ្ចឹងឧទាហរណ៍ខ្ញុំលុបចេញ keyword នេះគឺផ្ដោតសំខាន់ទៅលើប្រធានបទរបស់វីដេអូតើវីដេអូរបស់យើងចង់និយាយអំពីគេឧទាហរណ៍វីដេអូរបស់ខ្ញុំនិយាយអំពី how to create YouTube channel អូខេអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែសរសេរហើយចុច enter ជាការស្រេចណាអញ្ចឹង how to create YouTube channel 2021អូខេអញ្ចឹងយើងចុចក្បៀសមកក៏បានដែររួចរាល់ណាក្បៀសអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែសរសេរ keyword បែបនេះហើយវាមានចំនួនរហូតដល់500 keyword ណា500 keyword នេះ500ពាក្យណា500ពាក្យអញ្ចឹងអ្នកទាំងអស់គ្នាអាចសរសេរ keyword បានច្រើនមែនទែនប៉ុន្តែជាទូទៅរកការបង្ហោះវីដេអូរបស់ខ្ញុំគឺខ្ញុំរៀបចំ keyword រួចជាស្រេចទៅហើយណាអញ្ចឹង keyword វាចេញបែបណាអូខេអ្នកទាំងអស់គ្នាវាចេញបែបនេះអ្នកទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ how to នេះអ្នកទាំងអស់គ្នានេះមានន័យថា keyword គឺពេលដែលគេទៅសេបែបនេះ how to create នេះគឺជា keyword ដែលថ្លៃបំផុតដែល YouTube ចាប់ទាញយកមកបង្ហាញមុនគេឃើញទេអញ្ចឹងយើងត្រូវដាក់ keyword ឲ្យស្តៀងនឹង keyword នេះដែរដើម្បីពេលដែលគេ search ចំប៉ះ keyword នឹងហើយវានឹងទាញវីដេអូរបស់យើងយកមកបង្ហាញដែរណាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែរក keyword ណាដែលថ្លៃហ្នឹងហើយ keyword ណាដែលមានអ្នកស្វែងរកច្រើនជាងគេណាមួយទៀតkeyword យើងអាចលេខមើលនៅក្នុង Google ក៏ថាបានដែរឧទាហរណ៍ថា how to create YouTube channel អូខេអញ្ចឹងអ្នកទាំងអស់គ្នាក៏ scroll ចុះមកក្រោម
នេះអ្នកទាំងអស់គ្នាឃើញនេះ search related to how to create YouTube channel នេះគឺជា keyword ដែលថ្លៃដែលមានអ្នកស្វែងរកច្រើនជាងគេនៅក្នុង Google អូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចយក keyword ហ្នឹងយកទៅប្រើបានណាយកទៅប្រើដើម្បីឲ្យវីដេអូរបស់យើងហ្នឹង channel របស់យើងហ្នឹងវា rank up ដែរហ្នឹងហើយអញ្ចឹងនេះគឺជាវិធីសាស្ត្រនៃការប្រើប្រាស់ tag ដើម្បីឲ្យមាន view ទាញ view ទាញ watch time ហើយវីដេអូរបស់យើងឡើង rank channel របស់យើងគឺមានអ្នកទទួលស្គាល់ច្រើនមានអ្នកស្គាល់ច្រើនមានអ្នកមើលច្រើនអញ្ចឹងណាហ្នឹងហើយហ្នឹងគឺជាវិធីសាស្ត្រនៃការស្វែងរក keyword ផងដែរហ្នឹងហើយអញ្ចឹងជាទូទៅអ្នកទាំងអស់គ្នារាល់ការបង្ហោះវីដេអូរបស់ខ្ញុំបាទគឺខ្ញុំតែងតែរៀបចំ keyword រួចជាស្រេចណាអញ្ចឹងនេះជា keyword របស់ខ្ញុំហ្នឹងហើយអញ្ចឹងខ្ញុំយកមកផាសមកអញ្ចឹងអ្នកទាំងអស់គ្នាមើលរបស់ខ្ញុំគឺរបស់ខ្ញុំគឺ43ហ្នឹងហើយនេះគឺ63លើ100ហ្នឹងហើយអញ្ចឹងមានន័យថាបន្ទុកវាគួរសមដែរហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចរៀបចំ keyword មុននឹងបង្ហោះវីដេអូរបស់អ្នកទាំងអស់គ្នាអញ្ចឹងណាហ្នឹងហើយអញ្ចឹងតែប៉ុន្តែខាងក្រោមនេះក៏ជា keyword ដែលល្អផងដែរអញ្ចឹងបើយើងអាចដាក់បានដាក់ទៅប៉ុន្តែដាក់បានទេឃើញវាលើសបាត់ណាលើសពាក្យ15អញ្ចឹងយើងលុបចេញវិញអូខេហ្នឹងហើយពួកឲ្យវាមានតែ500ពាក្យទេអ្នកទាំងអស់គ្នាឃើញទេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាខាងក្រោមនេះវាអត់មានអីទេតកតងនឹង category នេះគឺខ្ញុំបានប្រាប់អ្នកទាំងអស់គ្នារួចអស់ហើយអញ្ចឹងត្រង់ចំណុចនេះគឺវាមានតែពីរទេក្នុងវីដេអូនេះដែលខ្ញុំបង្ហាញអ្នកទាំងអស់ចង់បង្ហាញអ្នកទាំងអស់គ្នានាំអារម្មណ៍អ្នកទាំងអស់គ្នាឲ្យយល់កាន់តែច្បាស់ពីទាំងពីរចំណុចហ្នឹងចំណុចទី1 description ចំណុចទី2គឺ keyword ដែលហើយនិយាយបានថា tag ណាហ្នឹងហើយអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរៀបចំវីដេអូឡើងវិញឲ្យបានល្អឲ្យបានស្អាតជាមួយនឹង description ការពណ៌នាទៅលើវីដេអូហើយនឹង tag ណា tag អញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំបញ្ជាក់តិចអ្នកទាំងអស់គ្នាអាចណាអាចយក keyword របស់គេយកមកប្រើប្រាស់បានដោយរៀបចំមិនតាមគេណាមិនតាមគេមានន័យថាយើងអាចយកត្រឡប់គ្នាលើក្រោមបានអញ្ចឹងណាហ្នឹងហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការបង្ហាញអ្នកទាំងអស់គ្នាដែលតាក់ទងទៅនឹងkeyword ហើយនឹងdescription ខ្ញុំសង្ឃឹមថាវីដេអូមួយនេះជួយជំរុញឲ្យ YouTube របស់លោកអ្នក rank up និងហើយមាន viewer ច្រើនហើយទទួលបាននៅ watch time ច្រើនហើយនឹងឆាប់បានគ្រប់គោលការណ៍ដើម្បីស្នើសុំរកលុយទាំងអស់គ្នាអូខេអរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបាទហ្នឹងហើយសង្ឃឹមថាវីដេអូនេះមានសារៈប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាមិនទាន់បាន subscribe channel របស់ខ្ញុំទេនឹងជួយ subscribe channel របស់ខ្ញុំហើយនឹងហើយ like comment share ដើម្បីចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្តិអ្នកទាំងអស់គ្នាអូខេអរគុណជម្រាបលា